បន្ទាប់ពីដើរប្លន់គេរួចឥឡូវមានតែលួចមន់ម្ដងមើលយ៉ាងម៉េចដែរវិញខាញ់លោរួចមួយខែទៀតអុយចំម្ចាស់គេនៅណែអះអូនតើឯងចង់មកធ្វើអីនៅកន្លែងនេះឈរឲ្យស្ងៀមនៅកន្លែងនឹងបានហើយណាអូណែលបងខ្ញុំមកវិញផ្លូវហើយទីនេះជាប៉ុស្តិ៍ប៉ូលីសមែនទេប៉ុស្តិ៍ប៉ូលីសក្បាលឯងស្អីហ៎ឯងមិនស្គាល់យើងទេយើងគឺជាមហាចោរណាបាទអញ្ចឹងលោកបងមានរហស្សនាមអីដែរខ្ញុំចង់ស្គាល់យើងគឺមហាចោរស៊ីការ៉ូឯងមិនដែលស្គាល់យើងនោះទេយើងប្រាប់ឯងណានរណានរណាក៏យើងស្គាល់ដែរចង់បន្លំគេឈ្មោះមហាចោរយើងផងយ៉ាអាចង់រៃយោអូឯងគឺមហាចោរស៊ីការ៉ូអញ្ចឹងអូយអូអូយ អើយជួយខ្ញុំផងអើយ ចង់បន្លំគេឈ្មោះមហាចោរយើងផង អូនេះអស្វាតើតកែរបស់ឯងនៅទីហ្នឹង អូតុកែរបស់យើងនៅខាងក្នុងឯនោះ អេអាស្វាបើចឹងយើងទៅរកគាត់សិនហើយណា អឺហើយគាត់នៅខាងលើឯងឆប់ទៅទៅ អូណែសួស្តីអ្នកទាំងអស់គ្នាតើកំពុងពិភាក្សាគ្នារកអីដឹកឥឡូវដាច់ខែចាស់ចូលខែថ្មីទៀតហើយ ត្រូវហើយដាច់ខែចាស់ចូលខែថ្មីទៀតហើយ ឲ្យពិបាកចិត្តណាស់មិនដឹងទៅរកលុយនៅឯណាទេឯងមិនបាច់ភ័យនោះទេយើងមានគម្រោងការមួយទៀតហើយឥឡូវនេះ ណែតើគម្រោងការអីទៅ គឺថាណែគម្រោងការថ្មីដែលបំរុងនឹងយើងគិតថាយកបង្គន់ឯងឯងទៅលក់សិនទៅព្រោះបង្គន់ឯងអត់ប្រើប្រាស់ផងហ្នឹងយីគិតទឹកឡើងចង់យកបង្គន់ឯងយើងទៅលក់ឯង យីគ្រាន់តែបង្គន់អាចប៉ុណ្ណឹងយើងគិតថាណែខ្លាចខ្មាស់គេណា យីទឹកខ្មាស់អីទៅយើងគិតថាចង់កែប្រែតរត់ធ្វើសំសងវិញឯងចៃលោកបានប្រាក់ខែខ្លះដើម្បីយកបង្គន់បង្គន់ដើម្បីបង់ធនាគារ អូបងប្រុសតើបងប្រុសទៅណានោះខ្ញុំមកនេះគឺថាណែអឺតើម្ចាស់ផ្ទះនៅទេអូគឺគាត់នៅខាងលើឯណោះតើគាត់រកគាត់មានកាក់អីទៅខ្ញុំចង់ជួបគាត់ព្រោះខ្ញុំមានណាត់អូមិនអីលើទេចាប់យើងទេប្រាប់គាត់មិនបាច់ទេទេយើងទៅខ្លួនឯងក៏បានដែរអូអូខេបាត់អីទេជឹកជឹកលោកបងជឿចោះខ្ញុំនៅទីនេះហើយអរគុណច្រើនហើយយើងនឹងដាក់គ្រាប់បែកសម្រាប់ពួកអញហើយអស់ជួយមកអីស្អីគេមក អអីគេនោះអូយ អើយឆ្នាំ2025ទៅហើយនៅមានចោរមានអីទៀតលួចមន់យើងអស់រលីងឥឡូវខ្លាចតែលួចកង់លួចម៉ូតូលួចឡានទៀតទេមិនដឹងគិតយ៉ាងម៉េចទេដឹងប៉ូលីសក៏មិនកើតព្រោះយើងក៏ជាចោរដែរអើយដឹងធ្វើម៉េចទេណែលបងសមរៃខ្ញុំឮថាចោរលួចមន់របស់បងមែនទេចោរសម័យឥឡូវពិតជាគួរឲ្យខ្លាចមែនត្រូវហើយចោរគឺវាសាហាវណាស់បានអញ្ចឹងខ្ញុំលាទៅវិញសិនហើយពិតជាពិបាកចិត្តមែនទែនព្រោះចោរវាចេះតែលួចជារៀងរាល់ថ្ងៃហើយខ្ញុំណែអូម៉ូតូពីណាគេមកទៀតហើយអូ យីតបែនេះអត់ចេះមើលមុខមើលក្រោយមែនអត់ដឹងផ្លូវគេជិះម៉ូតូអត់ដឹងអីសោះ អូអូអូយអឺស្រីចង្រៃចុកចយឡានមកមកគ្រឿងទៀតហើយហើយអីក៏ច្រើនគ្នាយ៉ាងនេះថ្ងៃនេះចេះតែមករករឿងយើងអញ្ចឹងពួកឯងប្រហែលជាដាច់ដាបខ្លាំងហើយមើលទៅនោះអូមិនក៏ថាយើងដាច់ដាបឯងមិនឃើញឡានរបស់យើងទេណែអំប្រុសស្គាល់រសជាតិ AWM ទេអូអូអ្នកក្មួយប្រុសយើងអរគុណឯងហើយណា មិនអីទេអំប្រុស អូណែអាសម្លាញ់អញស្គាល់ក្របកំភ្លើងរបស់យើងទេអញមករកតែយើងនឹងបំបែកក្បាលអញឥឡូវហើយយើងស្មានថាឯងងាប់បាត់ទៅហើយការពិតនៅរស់ទេយើងមិនអាចស្លាប់ដោយងាយងាយនោះទេណាបាញ់ចឹងថ្ងៃនេះយើងនឹងបំបែកសាកសពអញម្ដងទៀតចាំមើលមើលតើយើងអាចសម្លាប់ឯងបានដែរឬទេបើឯងខ្លាំងឯងជិះម៉ូតូបុកយើងសាក់មើលទៅឯងមិនបាច់ភ័យនោះទេ យើងនឹងសម្លាប់ឯងចោលអូអបកយោនេះអញនិយាយលើមីបុកអញមែនទេណែយកទៅគ្រាប់កំភ្លើង ថ្ងៃនេះអម្នាក់នោះគេនិយាយថានាំយើងទៅចាប់ចោលនៅឯចម្រុំចាំមើលតើវាពិតដូចគេថាដូចគេថាដែរឬក៏អត់នោះអេយូយូម៉ែវើយអើមកមកដល់មកទេអញមកដល់ហើយទៅលោកប៉ូលីសឆ្ងាយមែនមកមកដល់ដល់ហើយនេះនេះដល់ហើយនេះនេះខាងឆ្វេងខាងឆ្វេងខាងឆ្វេងអូខាងឆ្វេងហ៎ហើយខាងឆ្វេងនោះកន្លែងស្រីស្អាតឈរ អើយយូរដល់ហើយអូនចាំនឹងរយជើងអស់ទៅហើយណាអាយយ អត់សម្លាញ់អត់រងចាំឲ្យយូរទេ ហេតុអីក៏បងយូរយ៉ាងនេះ អ៊ំបីរវល់ជួបស្រីស្អាតហ្នឹងអត់ទេច្រឡំវត្តមិញបងអត់មានអីជីចាប់ឲ្យតប៉ែបតោដប់ទឹកយូរចឹងកប់ឥឡូវយើងមានតែខ្ចីបតោតានឹងសិនទេអូសម្លាញ់ហ៎ ធ្វើម៉េចក៏បានដែរ អេចង់មកអាយយ លោកគឺអធិការគូវិនដាត្រូវហើយគៀបគឺអធិការគូវិនដាអូតើមានរឿងអីហ្នឹង អំបាញ់មិញអាចង្រៃនោះវាបៅយើងវាយកបតោទៅបាត់ហើយ អូអញ្ចឹងមិនអីទេចាំយើងជួយលោកអធិការណាបើអញ្ចឹងឆាប់ឡើងលើឡានមកយើងចេញដំណើរទៅ អេចង្រៃយកនេះអស់គ្រាប់អលីវិញបាត់អីបាញ់ទៀតជួយអារុលលូតចោលអញបាត់វ៉ាធ្លាក់ទឹកធ្លាក់អាយយ មិនថាឡើយចោលដូចគ្នាសំបីទៅប៉ូលីសក៏ចាញ់បោកយើងដែរ អូដែលឡមកថាមកគម្រោងការបន្តទៀតតែយើងគួរធ្វើជាមិនទៅដែរ ណែពួកយើងទាំងអស់គ្នាមិនចាំបាច់ភ័យនោះទេចាំវគ្គក្រោយចាំយើងគិតទៀតឥឡូវយើងចាក់ក្បាច់ឲ្យពួកឯងមើលម្ដង ធ្វើជើងចឹងណាចឹងណាធ្វើសាយគួយគួនធ្វើមុខចឹងណា អីហើយឡានអាណាបើកបានមើលសោះ ចង់ម៉ាច់បើកឡានមិញដូចជាបុកឆ្កែវិញ ចឹងរឿងនឹងសំបិតមកវគ្គដំណឹងសិនហើយណាយើងទស្សនាភាពបន្តទៀតសូមបងប្អូនកុំភ្លេចចុច follow ទាំងអស់គ្នាណាសូមអរគុណបាយបាយអ្នកទាំងអស់គ្នា។